1ប៉ុន្តែកូនបានស្គាល់ហើយដើម្បីចូលអត្ថបទនេះបានទី1កូនយក mouse ចុចទៅលើ start Microsoft button ក៏បានឬក៏កូន double click ទៅលើផ្ទាំង Microsoft Word ក៏បានដែរនៅពេលដែលកូនចូលហើយកូនត្រូវមើលទៅលើប្រធានបទដែលគេឲ្យយើងវាយនឹងដែរប្រធានបទនេះវាយរបៀបម៉េចហើយបែបម៉េចអញ្ចឹងកូនទី1កូនត្រូវទៅមើលទៅលើចំណងជើងរបស់វាគ្នាខាងលើនេះគេឲ្យឈ្មោះថា Word Sport Word art Word art Word art ហ្នឹងមានន័យថាអក្សរឆ្លាក់ឬក៏អក្សរម៉ូដអញ្ចឹងយើងចូល Word art គឺអក្សរយើងបានស្អាតបែបនេះប្រសិនបើយើងសរសេរនៅក្នុង normal ធម្មតា font ធម្មតាគឺគ្រាន់តែវាខ្មៅធំដិតអីធម្មតាទេប៉ុន្តែបើយើងចូល Word art វាចេញក្នុងនេះផ្ទាំងនេះហើយអាផ្ទៃពណ៌លឿងនេះគឺយើងចាក់ background ទៅលើនេះកូនគ្រាន់តែ select លើវាទៅយកខាងស្ដាំបាយលើវាទៅដាក់ពណ៌ផលិតលើវាក៏បានដែរ ពណ៌ នេះគ្រាន់តែចាំពូបន្ថែមបន្តទៀតអញ្ចឹងកូនមើលនេះអញ្ចឹងដើម្បីចូលទៅបង្កើតតារាងមួយបានកូនត្រូវស្គាល់ទៅលើ column ទី1 column នេះគេ column ជួរ column នេះគឺជួរឈរស្គាល់ជួរឈរអត់ ស្គាល់អត់ ជួរឈរគឺចេះអានេះគេហៅជួរថា column column តើពូនិយាយណាជួរឈរគេហៅជួរថា column តោះនេះកូនអត់នេះនេះ column គឺជួរឈរអញ្ចឹងទី2គេនិយាយពី row row បានថាគេ ដេក ជួរជួរដេកចឹងកូនត្រូវស្គាល់វាអាមួយណា row អាមួយណាជួរដេកចឹង column ជួរឈរ row ជួរដេកចឹងជួរដេកគឺវាបដៅចឹងមកឧទាហរណ៍ជួរឈរមាន2ជួរដេកមាន5កូនដាក់មកជួរដេក5ជួរឈរ2ឬក៏ជួរឈរ3ទៅតាមអ្វីដែលគេបង្ហាញយើងតើពូនិយាយអត់ ចានេះយើងចូលទៅអីគេយើងចូលទៅលើ toolbar យក insert table នៅក្នុងនោះមាន column វាមាន row ហើយនឹង column ប៉ុន្តែវាមានស្ទាត់ទឹកស្ទាត់អីផ្សេងទៀតអញ្ចឹងទៅពេលដែលចូលហើយចូលរាប់មើលអានេះជួរឈរមាន2ជួរដេក1 2 3 4 5 6 7 8អញ្ចឹងជួរឈរមាន2ជួរដេកមាន5 8ប៉ុន្តែកន្លែងនេះគឺ make cell លើវាចេញមានន័យថាយើងចូលទៅលើខាងស្ដាំមកយើងយកពាក្យថា spelling cell ជាប់ប៉ុន្តែបើ make cell គឺកាត់គាត់ចេញហើយបន្តមកទៀតកូនត្រូវ enter កូនត្រូវកំណត់អានេះកំណត់2កំណត់អាសញ្ញាដែលដាក់ប្រាំហ្នឹងយើងទាញខាងមកបើយើងទាញមកអញ្ចឹងទាញពីឆ្វេងទៅស្ដាំបើយើងទាញអញ្ចឹងវាមកពីស្ដាំទៅឆ្វេងប៉ុន្តែកូនកំណត់ដល់លេខ1លេខ2ទៅតាមជាប់ពីបន្ទាត់ក្រហមណាបន្ទាត់មកកូន tab វាទៅវានឹងរត់មកដល់បន្ទាត់នេះ tab 1រត់មកដល់1 tab 2រត់មកដល់2អញ្ចឹងកូនត្រូវទៅធ្វើហើយកន្លែងណាដែលកូនមិនច្បាស់កូននឹងសួរគ្រូដោយសារតែយើងគ្នាយើងច្រើនអញ្ចឹងគ្រូបញ្យល់ទូទូសិនដោយសារម៉ោង8ដល់យើងចូលទៅ ICT ណា អត់មកកណា អត់តកដែរឯងអត់មកតមកទៅដែរ OK អត់អីចាំគ្រូឲ្យដែរ OK ទាំងអស់គ្នាយល់ទេណាចឹង control C អីគេទាំងអស់គ្នា Control C copy control C គប់ control A អីគេ Control S ឯកសារ OK control A select ឯកសារទាំង អស់ ទាំងអស់ចុះ control X Control X កាត់ កាត់ឯកសារតែយើង control A អត់ អត់ យើង control A ហើយអត់ control X កាត់បានទេហើយបន្តមក control Z undo វាមកវិញឬក៏យើងហៅថា paste control V ឬក៏ control Z ហើយមួយទៀត control D អីគេ D delete control O អត់ បែប append control P គឺ print control ទៀត control B គឺ boot control I electric ណាដែល control U គឺ under the line តើបងរៀនចាំអត់អញ្ចឹងយើងមើលនៅក្នុងនោះមានអីខ្លះគឺមាន arrow key សញ្ញាព្រួយឆ្វេងស្ដាំលើក្រោមវាស្មើនឹង mouse ដែរហើយបន្ទាប់មកវាមាន space space នេះអីគេគឺដក clear អានៅលើ key វែងហ្នឹងគេឲ្យឈ្មោះថា space ហើយ cap block កណាកូនចុច cap block មួយគឺវាយអក្សរធំទាំងអស់ដោះ cap block ចេញគឺវាយអក្សរតូចប៉ុន្តែបើសិនជាកូនចង់វាយអក្សរតូចមួយកូនប្រើ shift A ឬក៏ B C នេះគឺអក្សរធំមួយតោះអ្នកគ្នាចឹងកណាយើងដាក់ enter មួយគឺចុះបន្ទាត់ enter ពីរគឺចុះបន្ទាត់ដែរប៉ុន្តែកណាបើយើងដាក់ cursor អាសញ្ញាលោកផ្លឹបផ្លែផ្លឹបផ្លែដូចសញ្ញាមួយហ្នឹងគេឲ្យឈ្មោះថា insertion point គេហៅ cursor។ អាហ្នឹងនៅពេលដែលមានកម្លាំងទាញទៅកន្លែងណាអត្ថបទដែលយើងវាយវាអាចបាត់វាអាចនឹងរលំនៅពេលដែលយើងវាយយើងព្រួយ cursor ឡើងទៅលើវិញទៅស្ដាំហើយប្រសិនបើយើងចង់កម្លាំងទីដែលយើងមិនចាំបាច់ប្រើ arrow key ទៅលើ keyboard arrow key នេះគឺសញ្ញាព្រួយឆ្វេងស្ដាំលើក្រោមណាគេថា up, in, under, down ទេប៉ុន្តែប្រសិនបើយើងដាក់ cursor នៅពីមុខអត្ថបទនោះវារំកិលទៅមុខប្រសិនបើយើងដាក់នៅពីក្រោយប្រយោគគឺវាលុបពាក្យហ្នឹងម្ដងមួយពាក្យម្ដងមួយពាក្យនៅពេលដែលយើងចុចទៅលើ backspace ឬក៏ delete អញ្ចឹងយើងដឹងថា backspace គឺត្រឡប់ក្រោយប៉ុន្តែកន្លែងយើងដាក់ពីក្រោយយើងចុចមួយវាលុបមួយចុចពីរវាលុបពីរដល់ទេណាតែបើយើងចង់ឲ្យអក្សរធំតែអស់នៅក្នុងអត្ថបទ Control A យើងចុចទៅលើគ្នាចិត្តអា enter ចិត្ត enter យើងចុចខាងស្ដាំគឺរីចុចខាងឆ្វេងវារួមប៉ុន្តែយើងចង់ដូរទំហំនៅក្នុង toolbar កូនទៅយកទៅលើ menu bar នេះចូលដូរទៅកន្លែងនេះក៏បានដែរតោះណាចឹងកូនត្រូវចាំវាមួយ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 ទាំងអស់ហើយដូចជាភាសាខ្មែរកូនត្រូវចាំអត្ថបទវាបាយអីបាយអីចឹងណាOK អញ្ចឹងកូនរៀបចំចេញទៅរៀនកុំព្យូទ័រទាំងអស់នេះតែសូមឲ្យដើរមានសម្រាប់ភ្នាល់សុធាកោសុធាកូនឈប់សុធាចេញទៅមុនទៅយកកុំព្យូទ័រវិញយកសោពីអ្នកគ្រូសំណាតោះកូនទាំងអស់គ្នាចូលទៅ។